Okay, so today my phone ba so mà cùng một channel Vibol Mao chừng ấy dươngនឹងនិយាយអំពី culture នៅអាមេរិកបាទ culture នៅអាមេរិកខ្លះយើងលើកយកមកនិយាយអញ្ចឹងយើងរងចាំតអ្នកដែលចូលមើលទេឥឡូវ live ទៀតបងប្អូនថ្ងៃនេះគឺថ្ងៃសៅរ៍នៅអាមេរិកម៉ោង 10 ព្រឹកហ្នឹងហើយហើយក៏រាត្រីពេលយប់ដែរនៅខ្មែរហ្នឹងហើយអញ្ចឹងនៅនេះពេលព្រឹកអញ្ចឹងថ្ងៃនេះយើង live នៅខាងក្រៅម្ដងតែដូចជាអត់សូវច្បាស់អូបាទទៅចូលមកបាទហើយអញ្ចឹង topic យើងថ្ងៃនេះយើងនឹងនិយាយអំពីវប្បធម៌អាមេរិកហ្នឹងហើយតើវាខុសគ្នាអីខ្លះជាមួយខ្មែរយើងគ្រាន់តែសិក្សាពីវប្បធម៌អាមេរិកតើគេចូលចិត្តអីខ្លះមានអារម្មណ៍ថានៅ background មើលឃើញឬមួយក៏យើងប្រវែមកខាងនេះវិញសុំទោសបាទយើងរកកន្លែងណាទីលានរកកន្លែងណាដែលថតទៅគឺស្អាតតិចខាងនេះវិញអូខេចឹងយើងនឹងនិយាយអំពី American culture ហើយឥឡូវហ្នឹងគឺមានអ្នកចូលមក4នាក់ហើយTokyo say hi Tokyo Hi Tokyo បាទឥឡូវយើង live ចឹងដូចជួបគ្នាផ្ទាល់ចឹងបាទ live ចឹងដូចជួបគ្នាផ្ទាល់ចឹងឥឡូវមាន4នាក់យើងនិយាយដើរទៅចាំបន្តិចបាទ It's not turn អូខេឥឡូវមាន5នាក់អីនឹកវិល Hello brother sister Hello បាទ Vibol ណាអូនឹក Vibol ណាចង់នឹកមែនក៏មិននឹកដូចគ្នាឥឡូវមាន6នាក់ហើយបាទអញ្ចឹង topic យើងនិយាយសួស្តីបងប្អូនអរគ្នាម្ដងទៀតមកហើយយើង topic យើងនិយាយពី culture ផងអាមេរិកតិចណាបងប្អូនអញ្ចឹងខ្ញុំឲ្យ Jessica គាត់អានយើងអង់គ្លេសខ្ញុំខ្មែររតនៈផាង Hi say hi to រតនៈផាង Hello say start All right, so the first thing we're going to talk about is how big America is. So America is the third largest country in the world and has more than 300 million people that live in America. Okay ហើយអញ្ចឹងដំបូងយើងនិយាយពីប្រទេសអាមេរិកសិនបាទអាមេរិកគឺជាប្រទេសដែលធំជាងគេលើពិភពលោកលំដាប់ទី3បាទលំដាប់ទី3លើពិភពលោកធំជាងគេហើយក៏មានប្រជាជន300លាននាក់ជាងបាទក៏មានប្រជាជន300លាននាក់ជាងដែរនឹងបងប្អូនខ្លះក៏គាត់បានដឹងហើយហើយបន្តមកទៀត So in America people like Americans they look all different from all different places, all different colors. So Americans aren't just white. So we have Americans that have black skin, have brown skin, have really white skin. So everyone like looks different in America. And also everyone speaks a lot of different languages. So some Americans can speak, Korean, Chinese, Thai, Khmer, Spanish. A lot speak Spanish. And also a lot of people in America have different religion. So Christian, Muslim, Buddhist. Not everyone's the same. Everyone is so different in America. ហ្នឹងហើយអញ្ចឹងនៅក្នុងប្រទេសអាមេរិកគឺដូចបងប្អូនបាននឹងស្រាប់អញ្ចឹងគឺចម្រុះជាតិសាសន៍ហើយក៏សម្បូរទៅដោយកាន់សាសនាផ្សេងៗគ្នាដែរហើយភាសានៃការនិយាយនេះក៏ខុសគ្នាច្រើនណាស់ខុសគ្នាទាំងអស់ប៉ុន្តែភាសាគោលគឺភាសាអង់គ្លេសតែក្រៅពីហ្នឹងគឺនិយាយខុសគ្នាច្រើនភាសាហ្នឹងហើយទៅតាមប្រជាជនព្រោះដោយសារតែនៅអាមេរិកគឺប្រជាជនទូទាំងពិភពលោកឯងមករស់នៅក្នុងប្រទេសតែមួយហ្នឹងហើយ from ភ្នំពេញគាត់មកពីភ្នំពេញដាលីនមកហើយនឹង Tokyo សុខសប្បាយទេ Vibol ហើយ Jessica បាទសុខសប្បាយនិយាយខ្មែរទៅសុខសប្បាយអូខេអញ្ចឹងសង្ឃឹមថាបងប្អូនកំពុងស្ដាប់ឥឡូវនេះហើយយើងចែកម្លែកទៅនឹងវប្បធម៌អាមេរិកខ្លះជាមួយនឹងជនជាតិអាមេរិកនៅខាងជួយដៃខ្ញុំតែផ្ទាល់អូខេបន្តមកទៀតshit okay One thing that I noticed when I lived in Cambodia was in Cambodia I feel like everyone works together and everyone wants to like be a community together, but in America even though like we're all part of a bigger community we like to be independent and we like to be different from each other. So some people in America like want their hair to be like blue or something like that, or wear like different clothes, different style. Everyone wants to be like individual. Everyone wants to be different and wants to
be independent and not rely on anyone, want to do everything themselves. អូខេឥឡូវចេកកាប់មកដែរបាទចេកកាប់គឺប្អូនផង Jessica តែម្ដង Hello ចេកកាប់ Hey Jay. Hey sis hey Vibol hope you are all doing well yeah I'm doing well good how about you អញ្ចឹង Jessica និយាយមិញតកតងទៅនឹងជនជាតិអាមេរិកគឺធម្មតាគេចូលចិត្តឯករាជ្យបាទចូលចិត្តឯករាជ្យបុគ្គលខ្លួនឯងផ្ទាល់ហើយចូលចិត្តចូលអ្វីចូលចិត្តអ្វីនោះផ្សេងគ្នាចូលចិត្តធ្វើអ្វីផ្សេងគ្នាដោយអត់មានក្រែងថាប៉ះពាល់អ្នកដទៃទេគឺ independent ណាគឺឯករាជ្យហ្មងចង់សក់ពណ៌ខៀវពណ៌លឿងពណ៌ក្រហមស្រេចតែគេណាស្រេចតែគេ Do we have to talk about this one? No. Okay. And one thing in America, we like to have freedom of choice. So we like to be able to decide for ourselves. So if we want to, do something different or think about something different, like we want to be able to like vote for the president that we want, or we want to have the job that we want. We want to have like the different options to choose from. We don't want to be told like what we have to do. Or only have like one choice. We like to have many different things that we can choose from. Okay ហ្នឹងហើយអញ្ចឹងនៅក្នុងអាមេរិកនេះគឺបុគ្គលម្នាក់គឺគេថាតែ freedom choice អាចជ្រើសរើសនៅអ្វីដែលខ្លួនឯងចង់បានដូចជាកូនបាទកូនដូចថាយើងមានកូនមានអីចឹងកូនគាត់ចង់ធ្វើអីមួយចឹងយើងអត់អាចទៅហាមគាត់បានថាកុំធ្វើអញ្ចឹងអីទាញគាត់មកខាងនេះខាងនេះអីទេប៉ុន្តែបើយើងឧទាហរណ៍មួយឲ្យជាក់ស្ដែងស្រួលគឺបើសិនជាយើងគឺថាក្នុងគ្រួសារមួយយើងចង់បោះឆ្នោតណាក៏បានដែរអាហ្នឹងគឺជាកំណត់របស់យើងណាអត់អាចអ្នកណាគេមកអូសទាញអីបានទេហ្នឹងហើយ freedom of choice ការជ្រើសរើសអ្នកណាម្នាក់អីចឹងឬមួយក៏ជ្រើសរើសអ្វីមួយក៏ដោយគឺឯករាជ្យខ្លួនឯងដែរចេះកាប់គាត់ថា doing all right waiting to go to work then gonna watch my friends okay Dalton yeah Dalton play tonight wow that's cool he has to work on Saturday yeah good luck bro from Alana you can say like a lot of people in America work like Monday through Friday but depending on what your job is but like a lot of people that work in the office just work Monday through Friday like me ហ្នឹងហើយអញ្ចឹង Jessica គាត់ធ្វើការពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រហើយបើសិនជាវាអាស្រ័យទៅលើការងារដែរអ្នកខ្លះគឺធ្វើការថ្ងៃប៉ះថ្ងៃសៅរ៍អាទិត្យដោយសារតែការងារលក្ខណៈ service ជាលក្ខណៈសេវាឬមួយក៏អីមួយអញ្ចឹងទៅគឺអាចប៉ះថ្ងៃអាទិត្យថ្ងៃសៅរ៍អីចឹងមួយថ្ងៃអីចឹងទៅអូខេទៀតបាទ Oh one thing I also noticed when I went to Cambodia like everyone kind of on top of each other even like when you sit like in the bus or go to the market like everyone like so like like so close to each other but in America like we really like to be like have our space we say elbow room so I want to be able to like put my elbows out and be able to have enough space and when we stand in a line we don't want to be like up next to the person we want to have our space so we like to have our personal space to have room around us to move and not feel like so close to someone Okay ហ្នឹងហើយអញ្ចឹងមានន័យថានៅចំណុចនេះគឺថា elbow room ហ្នឹងមានន័យថាគេជួយថាមកកែងដៃអញ្ចឹងណាជួយចិត្តចន្លោះជួយចិត្តមាន space ដោយឯករាជ្យខ្លួនឯងហើយនឹងដូចថាបើនិយាយពីឧទាហរណ៍ថាជិះឡានអញ្ចឹងណាយើងជិះឡានដូចជាចំណុចហ្នឹងនិយាយម្ដងហើយយើងជិះឡានតាក់ស៊ីណាជិះឡានតាក់ស៊ីគេញាត់យើងហ្មងញាត់យើងចិត្តគ្នាអញ្ចឹងណាអញ្ចឹងពួកហ្នឹងអត់ចូលចិត្តអញ្ចឹងទេពួកហ្នឹងបាទជនជាតិអាមេរិកគេចូលចិត្តអញ្ចឹងគឺចូលចិត្តរបៀបថាតែឯករាជ្យហើយតែកៅអីមួយគឺចង់អង្គុយតែម្នាក់ឯងអញ្ចឹងទេអត់ចេះអង្គុយអីលើគ្នាអីអត់ទេបាទបើយើងជិះនៅខ្មែរហ្នឹងឯងឡានក្រុងជិះនៅអាកៅអីក្តាក់ក្តាលហើយជិះហ្នឹងទៀតនិយាយចំទៅគឺថាឲ្យតែបានទៅដល់គឺជាអៀតគ្នាមិនក៏មិនខ្វល់ដែរ Okay read the comment of Jacob so Jake said that yeah he's a Minotaur for I think it's a Greek play they're streaming tonight if you want the link also it's only for a few hours today it's occasional due to busy season he's saying that like his friend is going to be in a play like a show not a movie but like a live action play that you can watch it online and then that it's only for a few hours today so yeah that sounds cool send us the link cool send us the link by messenger I think yep and let's see together I don't know what's that game also
and និយាយមកចាំស្ដាប់ហើយក៏ចាំសួរតិចដែរហ្នឹងហើយbrother ចាំសួរមកនឹងគាត់ដូចជាមិត្តភ័ក្តិល្អឯងតូក្យូគាត់នៅកូរ៉េគាត់ធ្វើការនៅកូរ៉េប្រទេសកូរ៉េ Okay. Yeah, South Korea. Mhm. He working in South Korea. Yeah, and like a kind of best friend too. He like always like motivate on messenger and like sometimes like if I didn't like upload one week's video and he message ask me, hey bro, what are you Really? doing? Are you busy? What happened? ខ្ញុំនិយាយថាខ្ញុំពងនិយាយថាតូក្យូគាត់បើខ្ញុំអត់បាន miss អត់បានធ្វើមកវីដេអូមួយអាទិត្យអីចឹងគាត់ message មកសួរមានរឿងអីចឹងទៅឬមួយក៏រវល់អីចឹងទៅហ្នឹងហើយបាទបងតយពោធិ៍សាត់ចដូនមួយចូលមកហើយបាទសួស្ដី brother and sister សួស្ដីទៅ Hello. and ពុញដាដាហៅថាដាក៏បាន hello brother and sister from Cambodia hello បាទ from US ហ្នឹងហើយបន្តមកទៀតគឺយើងបើយើងផ្សាយបទយើងគឺអ្នកចូលមកក្រោយគឺដឹងហើយគឺយើងនិយាយពី American culture ណាយើងនិយាយពីវប្បធម៌អាមេរិកខ្លះជូនចែកទៅបងប្អូនបាទពេលដែលយើងកំពុង live ផ្ទាល់នេះជួបគ្នាផ្ទាល់អូខេ So I kind of mentioned this before about people like wanting to look like an individual or like look different than other people. A lot of people in America have like different like piercings. So like a lot of people have like piercing like up on their ear, pierce on their nose, you know, like here, like so many different places, and then a lot of tattoos too. Wow. So you know, I have one tattoo. One tattoo. But a lot of people. I don't have. A lot of people in America have tattoos all over. Yeah. Here sometimes here. Yeah. So here អត់ស្អាតទេបាទចាក់សាក់អញ្ចឹងឡឹងបាទអញ្ចឹងមានន័យថានៅក្នុងអាមេរិកនេះដោយសារតែ independent ឯករាជ្យពេកម៉ែឪក៏មិនជាហាមឃាត់ដូចខ្មែរយើងណាបើសិនជាចាក់សាក់ចាក់អីហ្នឹងមិនបាច់ចាំសួរម៉ែឪទេគ្រាន់ក្រែងចិត្តអីដែរប៉ុន្តែតែកូនតាមានកំណត់មួយថាចង់ចាក់ហើយគឺចាក់ហើយបាទមួយទៀតគេហៅថា teenager គេហៅពួកបែកស្លុយនិយាយចំទៅនោះពេលអាយុប្រហែលហ្នឹងយើងមានដូចគ្នានៅអាមេរិកមានបែកស្លុយទេបងប្អូនបែកស្លុយឲ្យពួកហ្នឹងពាក់កៅអៅរបៀបបែកស្លុយណារបៀប high soul របៀបថ្មីរបៀបចំណែក high soul ដើម្បីបង្ហាញគ្នាទៅវិញមកព្រោះវ័យផងគេនោះគឺវ័យសុបាយវ័យចង់ដឹងអីចឹងទៅហើយក៏មានស័កមានអីអ្នកខ្លះក៏មានស័កហើយអ្នកខ្លះមានកវល 3 4 នៅទីនេះអីចឹងទៅហើយមាននៅចំមុះខ្លះនៅដាតខ្លះនៅកន្លែងនេះអីចឹងទៅខ្លះចាក់មាត់ចឹងទៀតវា style គេអាហ្នឹងគេគិតថាគេ cool គេគិតថាគេនេះទៀត yeah ណាគេគិតថាគេអស្ចារ្យចឹងទៅគេចាក់សាក់ចឹងហ្មងAnother thing I wanted to say is like a lot of public schools in America, the students can wear like anything they want to wear, like don't have to wear uniform. Okay ហ្នឹងហើយសម្រាប់សាលានៅសហរដ្ឋអាមេរិកគឺសិស្សទាំងអស់គឺអាចពាក់អីក៏បានតាមតែគេចង់ពាក់ឲ្យតែគេគិតថាខ្លួនឯងសមអត់មាន uniform ឲ្យដូចយើងទេឯកសណ្ឋានអីអាវពណ៌សខោខ្មៅអាវទុកក្នុងខោអីចឹងទៅហើយស្រីមានសពុតត្រឹមខ្ពស់គេហៅថាបិទជង្គង់អីចឹងទៅសម្លៀកបំពាក់ស្អាត uniform សិស្សអញ្ចឹងណាតែឲ្យតែពាក់អាវសខោខ្មៅគឺដឹងថាសិស្សវិទ្យាល័យអីចឹងទៅនិស្សិតអីចឹងទៅតែនៅនេះគឺអត់ទេយើងពាក់តែអាវចេះទៅសាលាបានទៅរៀនកាន់តែសភៅទៅសភៅគេមានទូគេដាក់នៅនឹងទៀតអូខេហើយបងត្រាមកវិញទៀតហើយបាទ Hello brother and sister ហើយ Hi Vibol and Jessica Mao from California អូសុគន្ធសេង from California wow hi brother hi from Atlanta Georgia ហ្នឹងហើយខ្ញុំអត់ដឹងថាសុគន្ធសេងបើគាត់ខ្មែរគាត់អាចស្ដាប់ខ្មែរបានហើយបើអត់ចេះស្ដាប់ខ្មែរទេមានតែស្ដាប់ខាងនេះគាត់និយាយអង់គ្លេសហើយមួយទៀតយើងប្រធានបទយើងថ្ងៃនេះគឺយើងនិយាយពីវប្បធម៌អាមេរិកបាទចែកជូនបងប្អូនបន្តិចមួយទៀតតើខ្ញុំគាត់សួរហើយបាទហើយបងប្អូនអាច comment សួរបានបើសិនចង់សួរតាក់ទងនឹងពួកខ្ញុំអីចឹងខ្ញុំអាចឆ្លើយបានឆ្លើយចង់សួរថាតើនៅអាមេរិកមានអ្វីខ្លះដែលពិបុលពេញចិត្តអ្វីខ្លះដែលមិនពេញចិត្តការកូដា hello កាកូដាហ្នឹងហើយសម្រាប់ខ្ញុំនៅអាមេរិកគឺខ្ញុំអាចនិយាយថាខ្ញុំចូលចិត្តភាគច្រើនគឺខ្ញុំចូលចិត្តតាក់ទងទៅនឹងអាហារតាក់ទងទៅនឹងវប្បធម៌ហ្នឹងហើយតាក់ទងទៅនឹងខ្ញុំចូលចិត្តបំផុតគឺគ្រប់ច្បាប់បាទប្រជាជនមួយគឺមានការគ្រប់ច្បាប់ហើយឲ្យតម្លៃគ្នាទៅវិញទៅមកមិនថា
គេអត់មានគិតមានក្រទេគឺអត់មាននៅក្នុងខួរក្បាលគេទេតាំងពីតូចរហូតដល់ធំចំណុចកន្លែងហ្នឹងគឺខ្ញុំចូលចិត្តមែនទែនបាទគឺល្អសម្រាប់យើងដែលយើងមកពីប្រទេសយើងភីច្រើនគឺពិច្រាស់គ្នាណាអញ្ចឹងយើងដឹងហើយតេតងទៅនឹងសារាចរក៏អញ្ចឹងដែរគឺល្អខ្ញុំចូលចិត្តចឹងហើយអ្វីដែលខ្ញុំអត់ចូលចិត្តអីគេ What you don't like a lot about America? Yeah. I mean, sometimes it's difficult. You have to drive the car everywhere, and everyone like drive by themselves. And But just for you, but for me, I feel like I'm okay. You're okay with that? Yeah. អត់ឲ្យចូលចិត្តមិនដឹងថាអីនេះ I mean, one thing that I don't really like in America is that everyone can have a gun. អូហ្នឹងហើយផ្លេចអាចំណុចនោះមួយហ្នឹងហើយគ្រប់គ្នាអាចមានកំភ្លើងកាន់នៅខ្លួនបានណាអាចទិញកំភ្លើងទិញអីយកមកបានណាខ្ញុំអត់ចូលចិត្តកន្លែងហ្នឹងដែរភ័យ Only some states allow you to carry it on you. So like in Georgia they let you have the gun on you. I don't think in Illinois. I think you have to have it at your house. អូហើយសំបីតែកំភ្លើងហ្នឹងក៏វាទៅតាម state ដែររត់ខ្លះអាចឲ្យយើងគេថាដាក់តាមខ្លួនបានរត់ខ្លះគឺអត់ទេទុកនៅផ្ទះអញ្ចឹងហើយបើមានកំភ្លើងមានអីអញ្ចឹងបងប្អូនបាទវាពិបាកដែរវាពិបាកតែកាលណាមានអ្នកល្អទៅមានន័យថាអ្នកចិត្តឆៅទៅបាទបាញ់អញ្ចឹងទៅស្លាប់នៅទីក្រុងឡាណានេះគឺមានអ្នកស្លាប់ដោយសារថាមានក្មេងមិនក្មេងទេយុវជនម្នាក់គាត់អាយុ21ឆ្នាំដែលបាញ់ប៉ាពួកកូរ៉េពួកអីហ្នឹងងាប់អស់8នាក់សរុបទាំងអស់ទាំងភ្ញៀវក្នុងនោះដែរអូខេអញ្ចឹងអាចំណុចហ្នឹងគឺខ្ញុំអត់ចូលចិត្តទេអាចថាចូលចិត្តខ្លាំងតែម្ដងដោយសារថាវាជាការព្រួយបារម្ភវាមិនត្រឹមតែអត់ចូលចិត្តទេវាជាការព្រួយបារម្ភទៀតអញ្ចឹងវាសឹងថាភាគច្រើនទៅហើយដែលខ្ញុំចូលចិត្តពីអាមេរិកហ្នឹងចូលចិត្តពីអាមេរិកច្រើនដោយសារតែវាទលំទលាយហើយណាមួយដូចជាធានបត់យើងនិយាយមុនហ្នឹងបន្តិចហ្នឹងវា culture ហ្នឹងគឺសឹងតែចង់ចម្រុះហើយហ្នឹងហើយចង់ចម្រុះហើយព្រោះដោយសារប្រជាជនទូទាំងពិភពលោកហ្នឹងមករស់នៅក្នុងប្រទេសតែមួយអញ្ចឹងណាហ្នឹងហើយ I also don't like solicitors when people call us on the phone that we don't know try to sell us something like scam អូហ្នឹងហើយមួយទៀតឥឡូវពីរឯងមិញអត់ចូលចិត្តកំភ្លើងមួយទៀតអត់ចូលចិត្ត spam ទៅទៅនឹងមានយើងអាចស្គាល់គេសោះគេទេមករហូតម្ដងក្រុមហ៊ុន insurance ម្ដងក្រុមហ៊ុនឡានម្ដងក្រុមហ៊ុនចេះក្រុមហ៊ុនចោះចង់អីផ្ញើ link ឲ្យយើងចូលអីចឹងទៅភេលុយភេអីមានច្រើនណាស់ហើយយើងអាចស្គាល់ហ្នឹងមករហូតរាល់ថ្ងៃរំខានយើងហ្មងហើយពេលខ្លះទេទៀតទេទៅមកស្ទុះបានលើក Hi this is yeah sometimes like robot and sometimes they make the phone number look like from the like we have phone number from Illinois so then the number look like from Illinois too you know so oh yes must be someone that we know okay ហើយសួស្ដីអ្នកចូលមកក្រោយសេងសុធាសេងអីគេ IT អ្នកចូលមកក្រោយសួស្ដីអ្នកនរគ្នាវិធានបទយើងនិយាយពីវប្បធម៌អាមេរិកឥឡូវយើងចូលមកទៀត So one thing that I noticed as well in Cambodia is a lot of people don't follow the laws. Like we had talked about before, like people ride on the motorbike, like no helmet or lots and lots of people. That people like do things that are against the law. There isn't a lot of laws to follow or maybe it's just not enforced. So in America, you have to follow the law. And there's a lot of laws for everything. Even when we talked about the guns, like you have to follow the law. You can't just, be carrying a gun outside. You have to have a permit. You can't just go buy a gun. Like you have to get a background check. And like you have to have a driver's license to drive a car. And just there's a lot of things about like safety. In different businesses, like there's so many codes and rules to follow to open your own business. You can't just like open up like a restaurant. You have to like follow the rules and like get a license to open up a restaurant. Like there's a lot of rules to follow and people have to follow the rule or they have to pay a fine or they can go to jail. So there's a lot of consequences for it. ហ្នឹងហើយបើយើងនិយាយសរុបមកវិញគឺថាបើសិនជាយើងមិនគ្រប់ច្បាប់ទេគឺយើងអាចនឹងមានការពិន័យហើយបើមិនចឹងទេគឺយើងអាចនឹងជាប់ពន្ធនាគារបាទជាប់ពន្ធនាគារទៅតាមច្បាប់ដែលយើងធ្វើខុសហើយនៅអាមេរិកនេះសូម្បីតែបើក business បើកអីក៏គេមានកូដក៏គេមានការសុំអនុញ្ញាតច្បាប់អីចឹងដែរនៅក្នុងប្រទេសណាមួយក៏វាមានដែរចំណុចហ្នឹងបើតាមខ្ញុំគិតហើយតកតមួយទៀតតើយើងគោរពអត់អញ្ចឹងមានថានៅទីនេះគឺគេគោរពបើសិនអត់គោរពទេគឺកាមេរ៉ាគឺនៅពេញហ្នឹងអញ្ចឹង
រតនាក៏រួចដែររតនាក៏រួចដែរអញ្ចឹងធ្វើឲ្យប្រជាជនអ្នកគឺគេគ្រប់ច្បាប់មែនទែនគ្រប់ច្បាប់ទៅទាំងអ្វីទាំងអស់ហ្នឹងហើយសូម្បីតែការមានកំភ្លើងដែលយើងមិននិយាយមុនហ្នឹងក៏គេមាន permit មានច្បាប់អនុញ្ញាតអីដែរបាទសុំច្បាប់អនុញ្ញាតហើយគេមានច្បាប់នៃការប្រើប្រាស់នៃការយកតាមខ្លួនអីដែរគេណែនាំទាំងអស់បាទមិនមែនសុកអាចចេះតែមានម្នាក់ចេះតែមានសេរីរឿងហ្នឹងទេអញ្ចឹងវាមានច្បាប់នៅក្នុងហ្នឹងអញ្ចឹងវាធ្វើឲ្យច្បាប់ការពារណាកុំឲ្យវាមានបញ្ហាអានោះតើតទៅនឹងច្បាប់នៅអាមេរិកយើងដឹងច្បាស់ហើយបាទបងប្អូនដឹងច្បាស់ហើយថាអ្នកនៅនេះគឺគេគោរពច្បាប់បើគោរពច្បាប់ទេអាហ្នឹងគឺដឹងតែរតនាកំរួចទេបាទព្រោះថាគេទៅនើបណាគេទៅនើបគេមកពីណាគេដឹងអស់តើបងស្រីធ្វើការងារខាងអ្វីដែរវ៉ាវ He asked you about what do you do What I do for work? Yeah អត់អីទេចាំនិយាយពេលក្រោយយើងការងារគាត់អត់អាចនិយាយបានបាទការងារគាត់អាច work for government. Yeah ណែអាចនិយាយបានថាគាត់ធ្វើការរដ្ឋាភិបាលសហរដ្ឋអាមេរិកបាទហើយទៀត do your location have a lot of restriction នៅនេះគឺអត់មានការមើលងាយច្រើនទេប៉ុន្តែវាមាននៅរដ្ឋអាមេរិកស្ដាដែលបាញ់ចត floor វាចឹងស្លាប់ចឹងទៅប៉ុន្តែក៏មានការផ្ទុះការរើសអើងពុជសាសន៍ដែរនៅរដ្ឋនេះគឺគេហៅថា protester ពួកអ្នកពួកអ្នកបាតកម្មនៅរដ្ឋនេះគឺច្រើនដែរបាទខ្លាំងតែម្ដងគ្រាន់តែមានរឿងភ្លាមគឺបាតកម្មដោយសារអីដោយសារតែចុច Floyd គាត់ជនជាតិស្បែកខ្មៅហើយនៅរដ្ឋខ្ញុំនៅនេះគឺសិទ្ធិអ្នកស្បែកខ្មៅស្បែកខ្មៅលំដាប់ទី2នៅសហរដ្ឋអាមេរិកហើយស្បែកខ្មៅលេខ1ហ្នឹងគឺថានៅ Washington DC ហ្នឹងហើយអញ្ចឹងដល់នេះគឺសម្បូរអ្នកស្បែកខ្មៅអញ្ចឹងបើសិនជានិយាយអីខុសឆ្គងបាទអត់បានទេបាទនិយាយចំទៅនៅអាមេរិកគឺនៅមានបញ្ហាការរើសអើងពូជសាសន៍ហ្នឹងហើយតែមានរឿងអីតិចហ្នឹងអ្នកនេះមកពីនេះហើយបើយើងនិយាយចំទៅគឺយើងរឿងកំសត់តិចបាទជនជាតិអាស៊ីយើងហើយនិងជនជាតិអាហ្វ្រិកណាភាគច្រើនត្រូវពួកអឺរ៉ុបត្រូវអាមេរិកខាងជើងអាមេរិកខាងត្បូងអីហ្នឹងនិយាយចំពីទ្វីបហ្នឹងគឺត្រូវគេមើលងាយរហូតចង់ថាគេមើលស្រាលដោយសារតែយើងធ្វើកំហុសអីខុសមួយមកគេចោទយើងមកគេមិនចោទតែមកប្រទេសទេណាឧទាហរណ៍ណាបើថាប្រទេសហ្នឹងមួយធ្វើខុសគេមិនចោទមកប្រទេសគេចោទទ្វីបយកមកពួកអាស៊ីគេនិយាយអញ្ចឹងមកអញ្ចឹងវាពិបាកឲ្យយើងអត់ដឹងអីផងក៏យើងខុសដែរគេលេងមកទ្វីបយកមក Good night from Cambodia រតនា BD ចូលគេងហើយ Oh, I was gonna say, what did that say? តូក្យូស៊ូមួយទៀតចង់ស៊ូយូរហើយតិចពេលណាយក baby អញ្ចឹងហើយមិនចង់ហ៊ានស៊ូទេឆ្លើយមិនបានក៏មិនអីដែរbrother បាទអាហ្នឹងយើងបាទមិនជាលៀកទេយក baby ហ្នឹងព្រោះសារយើងកម្រងយើងត្រូវការខែ6នៅអាមេរិកនេះហើយពួកខ្ញុំចង់តាសិបលហើយប៉ុន្តែយើងអត់មានកម្មវិធីការដោយសារ COVID អញ្ចឹងយើងនឹងការខែ6មានកម្មវិធីហៅភ្ញៀវ150នាក់នៅរដ្ឋផុនកតរដ្ឋ Illinois ឥឡូវនេះយើងកំពុងនៅរដ្ឋចោះចាលហើយទេអញ្ចឹងត្រូវការនៅរដ្ឋហ្នឹងហើយខែ12ចុងឆ្នាំ2021នេះគឺយើងនឹងកម្រងទៅកម្ពុជាបាទរៀបចំកម្មវិធីនៅកម្ពុជាដែរហ្នឹងហើយប៉ុន្តែអ្វីជាកម្រងរបស់យើងនេះយើងមើលទៅលើតើយើងអាចទៅបានអត់ព្រោះដោយសារតែឥឡូវហ្នឹងប្រទេសកម្ពុជាយើងកំពុងតែមានបញ្ហារឿង COVID ផ្ទុះហើយ lockdown នៅក្នុងទីក្រុងហើយខេត្តផ្សេងមិនដឹងថាអាចបើកឲ្យដំណើរការឆ្លងកាត់ទៅវិញទៅមកបាននៅអញ្ចឹងយើងអាស្រ័យលើនឹងដែរបើសិនជាស្ថានភាពស្រួលគឺកម្រងខែ12ផងយើងនឹងទៅហើយមានមិត្តភ័ក្តិបរទេសទៅច្រើនមានមិត្តភ័ក្តិ Jessica មានមិត្តភ័ក្តិដែលចង់ទៅលេងនៅប្រទេសកម្ពុជាគេលឺអង្គរវត្តគេលឺអីចឹងគេអស្ចារ្យណាយើងមានប្រសានអង្គរវត្តយើងប្រទេសគេហៅថាប្រទេសចាស់ហើយប្រទេសអាមេរិកនេះអាយុត្រឹម200ជាង300ជាងចុះ300ចុះបាទប្រទេសយើងពាន់ឆ្នាំហើយអញ្ចឹងប្រទេសយើងគេហៅថាមនុស្សចាស់ហើយប្រទេសយើងបើគិតពីអាយុប្រទេសណាប្រទេសអាមេរិកប្រទេសកូនពៅទេបាទអញ្ចឹងគាត់ Hello Mo Gazette ប្រហែលជាជនជាតិហើយជនជាតិបាទស្ដាប់ចាស់សកាបងនិយាយពីការងារផ្សេងនិយាយពីការងារផ្សេងបាទធានបនយើងថ្ងៃនេះគឺយើងនិយាយពី culture បន្តិចហើយចាំខ្ញុំនឹងឆ្លើយមិនចូលគ្នាណាសំណួរឆ្លើយសំណួរផងហើយនិយាយពី culture តិចផងឥឡូវសំណួរមកច្រើនមែនតើមកឡើងកឹបតិចហើយ Hello បងសុកណារាជមកវិញទៀតហើយបាទ brother បាទសួស្ដីម្ដងទៀតនិយាយអំពីការងារ
ហ្នឹងហើយចាំទៅទៀតចាំនិយាយសម្រាប់បងការរស់នៅអាមេរិកនិងនៅខ្មែរចង់រស់នៅប្រទេសណាជាងបាទត្រាខ្ញុំឆ្លើយសំណួរគាត់សិនសម្រាប់ខ្ញុំប្រហែលជាចង់រស់នៅអាមេរិកជាងហីមែនទេចម្លើយហ្នឹងអាចលាក់ខ្លួនឯងបានទេប៉ុន្តែអ្វីដែលសំខាន់ក៏ខ្ញុំចង់រស់នៅខ្មែរដែរខ្ញុំចង់រស់នៅខ្មែរអញ្ចឹងរាល់ថ្ងៃនេះគឺខ្ញុំទឹកចិត្តខ្ញុំហ្នឹងគឺខ្ញុំបែងចែកអត់ច្បាស់ទេដោយសារយើងរស់នៅខ្មែរយើងមានគ្រួសារខ្មែរយើងមានវប្បធម៌ផងយើងសប្បាយរបៀបម៉េចផងយើងអីផងយើងនៅកលឹកអញ្ចឹងយើងក៏នៅតែគិតថានៅខ្មែរក៏ល្អជាងដែរនៅខ្មែរក៏ល្អជាងប៉ុន្តែបើសិនជាយើងចង់ធ្វើឲ្យជីវិតយើងប្រសើរតើយើងមកតស៊ូនៅប្រទេសនេះទៀតអាហ្នឹងច្បាស់ជាយើងរើសយកប្រទេសអាមេរិកហើយដើម្បីមានការងារល្អមានអីចឹងតែបើសិនជាថ្ងៃណាមួយក៏យើងនៅខ្មែរវិញដែរតែមិនដឹងថាខាងនេះគេចង់រស់នៅខ្មែរអត់ចាសកាដោយសារគាត់អត់ជួយចិត្តអាកាសធាតុនៅខ្មែរយើងក្តៅអាហ្នឹងឆ្លើយសំណួរគាត់ចប់ហើយនិយាយពីការងារផ្សេងការងារប្រជាជនទូទាំងពិភពលោកនេះដែលមករស់នៅអាមេរិកគឺខ្ញុំនិយាយទៅខ្មែរយើងមកអាមេរិកគឺបើកហាង business តាក់ទងទៅនឹងដូណាត់ណាដូណាត់មួយហើយធ្វើកញ្ចក់អីចឹងទៅធ្វើកញ្ចក់គេមានហាងខ្មែរដែរប៉ុន្តែអាហ្នឹងខាងវៀតណាមពួកវៀតណាមមកអាមេរិកបកកាយខាងបើកហាងកញ្ចក់លេខ1ហើយមួយទៀតក៏គេមាន supermarket មានផ្សារធំណានេះខ្មែរយើងមានតែត្រឹមម៉ាតអីហ្នឹងអស់ហើយអត់ដល់មានដល់ supermarket ធំអីដូច Target ដូច Publix អីទេអត់មានគេមាន Saigon Market គេអីហ្នឹងយើងអត់មានទេហើយនិយាយដល់ណា this one right ហ្នឹងហើយអញ្ចឹងតើតទៅនឹងការងារអញ្ចឹងឲ្យពុកមិចកូជួយចិត្តធ្វើអ្នកកាត់ស្មៅជួយចិត្តធ្វើអ្នកលាងឡានលាងអីចឹងទៅហើយពុកកូរ៉េជួយចិត្តបើកហាង restaurant បើក spa បើកអី massage អញ្ចឹងពុកកូរ៉េហ្នឹងហើយពួកជប៉ុនអត់ដឹងទេពួកជប៉ុនបើកហាងដែរពួកថៃក៏អញ្ចឹងថៃជួយចិត្តបើកហាងអូថៃម្ហូបថៃលក់នៅអាមេរិកនេះថ្លៃបងប្អូនបាទលក់ថ្លៃបុកល្ហុងនេះមិនដឹងញ៉ាំនឹងបានសម័យខ្ញុំទិញបុកល្ហុង1000ឬមួយក៏500ផងអត់ឆ្ងាញ់ដល់នឹងផងហើយលក់$10ជាង$12ហើយមានអីលីកាពិអីនោះនឹងស្អីបុកល្ហុងថៃហ្នឹងអត់ឆ្ងាញ់ទេតិចនៅអាមេរិកនេះឬមួយក៏តាមតំបន់ដែរញ៉ាំដឹងណាសម្រាប់ការរស់នៅអាមេរិកនិងខ្មែរអូខេពេលណានៅខ្មែរហៅផងពេលណាទៅនៅខ្មែរហ្នឹងហើយខែ12ឲ្យតាប្រូត្រឡប់ពីកូរ៉េមកវិញនៅខ្មែរអាហ្នឹងស្រួលអាចហៅបាទយើងនៅមានតំណែងគ្នាតាម Facebook ពួកខ្ញុំនៅយើងមានតំណែងគ្នាពួកខ្ញុំប្រើ Facebook ដែរ Facebook ខ្ញុំឈ្មោះ Vibol Mao Vibol Mao អូខេបងប្រុសស្គាល់បងស្រីតាមរយៈអ្វីបាទវីដេអូនេះគឺខ្ញុំប្រហែលអាចចូលឆែក channel ខ្ញុំបានទេអាចចូលឆែក channel ខ្ញុំហើយខ្ញុំមានតើខ្ញុំមួយចាស់ការតើអ្នកណាគេពេញចិត្តគ្នាដំបូងហើយស្គាល់គ្នាតាមរបៀបណានៅក្នុងវីដេអូហ្នឹងគឺខ្ញុំមាននិយាយទាំងអស់ប្រហែលចូលឆែកបន្តិចទៅឃើញហ្នឹងឆែកពេលដែលមើលវីដេអូនេះចប់ហើយយើងអាចសួរសំណួរផ្សេងទៀតក៏បានដែរអញ្ចឹងអាហ្នឹងសម្រាប់ការឆ្លើយទៅប្រហែលឥឡូវយើងចូលដល់យើងវិញបាទមួយទៀតSo what if also it's interesting in America, you have to be 21 years old to be able to buy alcohol or like drink alcohol in a restaurant. And so when Vibol and I go out, like he'll have to show his passport so they can check his date of birth. And then now he just got a Georgia ID card. So then they'll also see his ID. And me too, everyone. They're going to ask you to check your ID to make sure you're 21 years old. You can't drink alcohol or buy alcohol if you're not. Even if you want to like buy alcohol for your dad or something like that, like you can't. You have to be 21 years old. Okay, ចំណុចនេះគឺពិតជាពិសេសផ្សាលមែនបាទនៅអាមេរិកនេះគឺតអាយុ21ឆ្នាំបានអាចទិញស្រាបានទោះបីទិញឲ្យឪពុកម្ដាយក៏ដោយទោះបីទិញញ៉ាំខ្លួនឯងហើយអាយុ21ឆ្នាំឡើងទៅបានមានសិទ្ធិញ៉ាំគេហៅថាគ្រឿងស្រវឹងបាទបងប្អូនហើយបើចំពោះនៅខ្មែរយើងវិញយើងប្រើចែកតូចទៅទិញស្រាយើងទៀតបាទក៏មានដែរកាលខ្ញុំនៅតូចអ្នកផ្ទះខ្ញុំប៉ាខ្ញុំអីហ្នឹងបាទខ្ញុំសុំបាទនិយាយពីអ្នកផ្ទះខ្ញុំគាត់ប្រើចាស់គាត់ប្រើខ្ញុំអញ្ចឹងទៅទិញស្រាសទិញអីអញ្ចឹងនេះក្មេងៗហ្នឹងមាន21ឆ្នាំស្អីអាយុទេក្មេងៗតូចហ្នឹងហើយបើផឹកស្រាវិញនៅមិនតនឹងអីផងអាយុ11 12 13ឆ្នាំឯងចង់ចេះផឹកស្រាចង់អីចង់សាកចង់អីផឹកបាទមានខុសច្បាប់អីអត់ទេយើងបើយើងអត់តន់សូវគ្រប់អូខេអាហ្នឹងចំណុចតទៅនឹងច្បាប់
ច្បាប់នៃការទិញស្រាផឹកស្រានៅអាមេរិកតអាយុ21ឆ្នាំបានអាចមានសិទ្ធិផឹកស្រាបានបងប្អូនបាទប៉ុន្តែអ្នកខ្លះក៏មានខូចដែរបាទអ្នកខ្លះលួចទិញលួចដោយថាប៉ាគេមានស្រានៅក្នុងផ្ទះអញ្ចឹងផឹកឲ្យហើយអញ្ចឹងទៅចេញទៅក្រៅស្វឹងឲ្យស្រេច And some people try to like make like a fake ID ហ្នឹងហើយមានអ្នកខ្លះក៏ប្លន់ធ្វើជាអាយុ21ឆ្នាំតែពិតអាយុតែ20 19ព្រោះនៅអាមេរិកអ្នកខ្លះអាយុ16ហ្នឹងក៏ពោះណានៃមានតែប៉ុណ្ណានៃហ្នឹងអញ្ចឹងមានមើលអីដឹងស្រួលថា21ក៏21ទៅលោកបុលធ្លាប់ធ្វើការនៅខេត្តក្រចេះឬទេកាលពីឆ្នាំ2007អូបងបាទបើបងស៊ូ2007សេរីចាស់ហើយបាទខ្ញុំសេរីក្រោយបងបាទខ្ញុំអត់ដែលទេបងខ្ញុំចេញធ្វើការ2014ហ្នឹងបងអញ្ចឹងខុសគ្នាឆ្ងាយហ៎7 2 ដង 14បាទខុសគ្នាបាទ7ឆ្នាំអញ្ចឹងចំនួនមុនហើយបងខ្ញុំចំនួនក្រោយទេហើយបាទអ្នកចំនួនក្រោយទេធ្វើការចាប់ដើមធ្វើការពីឆ្នាំ2014បាទធ្វើការឲ្យខ្លួនចង់និយាយធ្វើការក្រុមហ៊ុនណាអូខេឥឡូវយើងចូលមកទៀត And so in the same line, you have to be 18 years old to be able to buy cigarettes. So you can't send anyone to buy cigarettes for you. And you have to be 18 years old to be able to vote in an election, to vote for president or to vote for like governor of your state, stuff like that. So 18 is a really important age and 21 is a really important age. អញ្ចឹងនៅអាមេរិកនេះគឺអាយុឆ្នាំនិង18ឆ្នាំគឺសិតជាអាយុដែលសំខាន់ហើយអាយុដែលអាចគេហៅថាបើកផ្លូវឲ្យធ្វើអីបានទាំងអស់អញ្ចឹងអាយុ18ឆ្នាំអាចបោះឆ្នោតបានអាយុ18ឆ្នាំអាចជក់បរិយបានទិញបរិយមកជក់បានតែអត់ទាន់ផឹកស្រាបានត18ឆ្នាំតចាំ3ឆ្នាំទៀតគ្រប់ល្មមគ្រប់21អាហ្នឹងផឹកស្រាបានអញ្ចឹងជក់បរិយបានមុន Right, and you can vote before you can drink alcohol. ហ្នឹងហើយអាចបោះឆ្នោត vote. Oh yeah,បោះឆ្នោត and then also you can join the military when you turn 18. ឥឡូវសាកនិយាយខ្មែរទៅបងប្អូនចូលមើលតិចមើល35ដែរនិយាយខ្មែរ Oh, you want to explain in Khmer this one? Let's see. No, អាមេរិកធម្មតាពេលហៅគ្នានឹងហៅឈ្មោះអត់ហៅបងទេអត់ហៅមីងអំពូហៅឈ្មោះ so like ពេលបង like ជួបគ្រួសារខ្ញុំអ្នកហៅ Vibol អត់ហៅប្អូនអត់ហៅកូនហៅឈ្មោះនឹងពេលទៅធ្វើការនឹងហៅឈ្មោះដូចគ្នានឹងធម្មតា like ពេលជួប like អ្នកចាស់អត់ហៅយាយទេហៅឈ្មោះ អញ្ចឹងនៅអាមេរិកនេះគឺគេអត់ហៅ brother sister ទេចង់និយាយថាយើងគេហៅ brother sister សម្រាប់តែបងប្អូនគេបង្កើតអាហ្នឹងគេអត់ហៅផងបងប្អូនគេបង្កើតគេហៅតែឈ្មោះផង hey Jess hey Jake hey George or something like that ហើយពេលខ្លះម៉ែឪក៏ហៅឈ្មោះនៅខ្លះហើយខ្លះក៏ហៅប៉ាឬមួយក៏ហៅ dad ហៅ mom អញ្ចឹងទៅហើយចំពោះយើងដូចថាខ្ញុំហៅបងប្អូនហៅបងអញ្ចឹងណាអត់ហៅអញ្ចឹងទេហៅតែឈ្មោះទេទោះអាយុច្រើនជាងអាយុប្អូនជាងហើយអាយុគឺហៅតែឈ្មោះហៅខ្ញុំតែឈ្មោះក៏បានខ្ញុំហៅពូបងតែឈ្មោះបងប្អូនក៏តែឈ្មោះក៏បានគឺអត់មានបញ្ហាទេ Sometimes people have a nickname ហើយណ៎មួយទៀតមានឈ្មោះហៅក្រៅអញ្ចឹងហៅឈ្មោះហៅក្រៅក៏បានដែរចឹងនៅថាអាមេរិកនេះគឺគេចូលចិត្តហៅ first name ហើយនិង nickname ចូលចិត្តហៅឈ្មោះដំបូងឈ្មោះខ្លួនគេ first name ហ្នឹងហើយនិងឈ្មោះហើយនិង nickname ដូចជា Jessica ហៅ Jessica អត់ហៅ Mao ទេឥឡូវគាត់ដូរទៅតកូលខ្ញុំហើយ Jessica Mao ដែរខ្ញុំ Vibol Mao គាត់ទៅ Jessica Mao ដែរអូខេហើយសួស្តីបងប្អូនទាំងអស់គ្នាម្ដងទៀតបានអ្នកចូលក្រោយសួស្តីទាំងអស់គ្នាហើយមួយទៀត Hi idol Support vlog KH idol brother អរគុណច្រើន idol អីបាទយើងមិត្តភក្តិគ្នាទេមិត្តភក្តិបងប្អូនទាំងអស់គ្នាទេអត់មាន idol មាន fan ទេបាទហើយមួយទៀត cool so hi sister speak Khmer so well wow អរគុណច្រើន អរគុណច្រើនអរគុណច្រើននៅក្នុងខ្មែរល្អដោយប្រជាជនកូរ៉េដែរហ្នឹងហើយសំខាន់ប្រទេសមួយគេមានច្បាប់ប៉ុន្តែដោយសារតែប្រទេសណាដែលគ្រប់ច្បាប់ច្រើនគេប្រទេសហ្នឹងក៏អាចនឹងរីកចម្រើនដែរ Please teach English okay
រៀនអង់គ្លេសនេះពីគាត់បាទខ្ញុំឲ្យគាត់និយាយអង់គ្លេសប៉ុន្តែអ្នកខ្លះចង់ស្ដាប់គាត់និយាយខ្មែរនិយាយគាត់និយាយខ្មែរព្រោះខ្ញុំនិយាយអង់គ្លេសអត់តន់ត្រូវទេអញ្ចឹងអត់ហ៊ាននិយាយទេហៅតែឈ្មោះទេកន្លែងការងារខ្ញុំមិនថាបងឬប្អូនទេអូនៅកូរ៉េអញ្ចឹងអូគាត់ចង់មានន័យអញ្ចឹងនៅកូរ៉េហៅតែឈ្មោះដែរហៅ in Korea they call only name too just name first name and nickname yeah ជីវ័នមកបាទប្អូនប្រុសបង្កើតខ្ញុំចូលមកមើលទៀតហើយបាទ Hello brother and sister from Cambodia គេដឹងហើយបាទមិនប្រាប់ទេជីវ័នមកនេះគាត់ប្អូនបង្កើតបាទគាត់ចូលមើលឥឡូវចេះមើលតាមដានបងខ្លួនឯងទៀតនេះអូខេហ្នឹងហើយហើយokay this one you want to speak in Khmer or what I can talk a little bit in Khmer yeah I can read in English because have someone they want to learn in English you read it in English yeah Americans smile a lot and talk easily to strangers and sharing personal story yeah ជួនច័ន្ទអាមេរិកចូលចិត្តញញឹមចូលចិត្តញញឹមរហូតនឹងពេលទៅកន្លែងផ្សេងចូលចិត្តញញឹមនឹងអត់ស្គាល់គ្នានឹងញញឹមទៀតនឹងពេលដូចខ្ញុំពងញញឹមអញ្ចឹងហេពេលជួបអ្នកអត់ស្គាល់នឹងជាមួយ like និយាយអំពីជីវិតនឹងព្រឹកនេះខ្ញុំទៅកន្លែងធ្វើ ID នឹងអត់ស្គាល់អ្នកធ្វើការប៉ុន្តែខ្ញុំនិយាយអំពីជីវិតខ្ញុំប្រាប់គាត់ខ្ញុំជួបប្តីនៅកម្ពុជានឹងខ្ញុំធ្លាប់ you know ទៅកន្លែង like ធ្វើ ID ពីមុននេះប៉ុន្តែអត់ស្គាល់គ្នានឹងនិយាយអំពីជីវិតនេះអំពីខាងងារសួរអីខ្លះនឹងចូលចិត្តនិយាយអំពីគ្រួសារប៉ុន្តែអត់ស្គាល់អ្នកប៉ុន្តែចូលចិត្តនិយាយគ្នាចូលចិត្តលេងអញ្ចឹងខ្ញុំសង្ខេបលើគាត់បន្តិចទៅគាត់នៅក្នុងចំណុចនេះគេថាអាមេរិកជួយចិត្តញញឹមច្រើនហើយទោះបីជាអត់ស្គាល់គេក៏ដោយឧទាហរណ៍ព្រឹកនេះពួកយើងទៅចរចា ID card ទៅធ្វើ ID card ហើយយើងអត់ស្គាល់បុគ្គលិកគេប៉ុន្តែចាស់ការគាត់និយាយទៅបុគ្គលិកហ្នឹងគឺ share the story អញ្ចឹងណា sharing story ទៅ to someone អញ្ចឹងទៅចែកម្លែករឿងអត់មានលាក់ពុតអីត្បុតអីដើម្បីគេប្រកាសអីបើដឹងពីអត្តចរិតគ្នាទៅវិញមកដឹងរឿងគ្នាទៅវិញមកមានផលប្របាកអីគឺអត់មានខ្លាចអញ្ចឹងទេគឺយើង sharing យើងចែកម្លែកអាបទពិសោធន៍យើងល្អៗហ្នឹងទៅឲ្យបុគ្គលម្នាក់ទៀតដែលយើងអត់ស្គាល់សោះគេហៅ stranger ណាបុគ្គលម្នាក់ទៀតដែលយើងអត់ដែលស្គាល់ពីមុនសោះហើយយើងអាចចែកម្លែកប្រាប់ពីរឿងរបស់យើងបានទៅគេហើយគេប្រោតមកយើងគេសប្បាយចិត្តជំនួសយើងអីចឹងហ្នឹងជនជាតិអាមេរិកគឺគេចូលចិត្តអញ្ចឹងប៉ុន្តែយើងអត់ទេណាបើយើងអត់ស្គាល់គ្នាយើងអត់និយាយរកគ្នាទេប៉ុន្តែបើថាប្រុសវិញឃើញស្រីស្អាតអត់ដែលស្គាល់គេទេប៉ុន្តែចង់និយាយរកគេអាហ្នឹងវាអញ្ចឹងតែបើនៅនេះគឺអត់ដោយសារតែគេស្អាតទេគឺថាគឺយើងអាចចែកចម្លែកបទពិសោធន៍រឿងជីវិតរបស់យើងអាចទៅដល់បុគ្គលម្នាក់ទៀតដែលយើងអត់ដែលស្គាល់សោះអាហ្នឹងសម្រាប់វប្បធម៌អាមេរិកតយបងតយប្រសាទបាទចំនួនមួយខ្ញុំគាត់សួរហើយតើហៅតែឈ្មោះបើហៅអ្នកដែលអាយុតិចជាងអីទេតែបើគេឬគាត់អាយុច្រើនជាងស្ដាប់ទៅដូចជាមិនគោរពអញ្ចឹងហ្នឹងហើយដោយសារតែខ្ញុំយើងមកពីខ្មែរដោយសារបើសិនជាគេថា my father in law and mother in law if I call only name it's not polite for them it's not polite for them so I have to call them like mom or dad too like similar to Cambodia អញ្ចឹងមានថានៅអាមេរិកនេះសូម្បីតាម៉ែក្មេងហ្នឹងហៅតែឈ្មោះក៏បានដែរប៉ាក្មេងហៅឈ្មោះក៏បានប៉ុន្តែខ្ញុំអត់ហៅអញ្ចឹងដោយសារយើងវាមានអារម្មណ៍ថាបើហៅអញ្ចឹងវាដូចបាបយើងមានអារម្មណ៍ថាបាបយើងហៅគាត់ថាម៉ែឬមួយក៏ប៉ាអញ្ចឹងដែរទៅឬមួយក៏ឪអីចឹងទៅដើម្បីវាស៊ាំនឹង culture យើងហៅអញ្ចឹងហ្នឹងបើយើងជួបអ្នកបងគេអាយុបងយើងហៅបងយើងអត់ហៅគេឈ្មោះទេតែបើនៅអាមេរិកនេះគេមិនអញ្ចឹងណាគេអាចហៅឈ្មោះបានគេតែហៅ brother គេអត់មានហៅអញ្ចឹងទេAnd like sometimes when you want to be like more formal or more polite, like I call my supervisor like Mrs. and then her last name, you know, because it feels weird because she's like my supervisor, my boss. I don't call her by her first name. I call her like Mrs. and then her last name. Or you can say Mr. and then their last name. It's more polite and with someone that you don't know that well or like someone with like authority. អូខេហើយពាក្យយើងខ្មែរយើងក៏មានដែរថាលោកឬមួយក៏លោកស្រីលោកប៉ុន្តែអត់ហៅឈ្មោះដំបូងហៅឈ្មោះតកូលគេ
Yeah. អានោះយើងហៅចឹងក៏បានដែរកន្លែងធ្វើការងារគេហៅចឹងវាមិនជាបញ្ហាចោតទេកន្លែងហ្នឹងយើងអាចរៀនបានលឿនទេចំណុចហ្នឹងយើងគ្រាន់តែយល់ពីអ្វីដែលថានៅអាមេរិកគេហៅយ៉ាងម៉េចហើយយើងបើសិនយើងជួបគេដំបូងយើងហៅចឹងក៏បានដែរប៉ុន្តែបើសិនយើងស្គាល់គេស្និទ្ធយើងអាចប្រាប់ថាខ្ញុំអត់ចង់ហៅអាប់ឌូលចឹងទេចង់ហៅអ្នកឯងថាបងពូអ្នកឯងបងខ្ញុំ10ឆ្នាំអីចឹងទៅ5ឆ្នាំអីចឹងទៅខ្ញុំគួរតែហៅបងអញ្ចឹងយើងបញ្យល់ពី culture យើងទៅឲ្យគេប៉ុន្តែគេតែគេចង់បានអញ្ចឹងអត់គេថាបើគេអត់ចង់បានអញ្ចឹងទេអាហ្នឹងយើងនៅហៅគេឈ្មោះទៀតក៏បានគេអត់មានប្រកាន់ទេពួកគេនៅក្នុងគូក្បាលគេអត់មានគិតថាវាឆ្លើយឬមួយក៏មិនគួរសមទេហ្នឹងហើយប៉ុន្តែនៅក្នុងយើងវាខុសវិញបើតែយើងហៅតែឈ្មោះអញ្ចឹងយើងអារម្មណ៍ខ្លួនឯងហ្នឹងយើងថាដូចជាមិនសមសោះដូចជាមើលទៅដូចជាឆ្លើយឬមួយក៏មិនគ្រប់គាត់សោះអាហ្នឹងអាស្រ័យដោយសារតែយើងខ្លួនឯងទេប៉ុន្តែយើងយល់ពីគេយើងយល់ពីខ្លួនឯងប៉ុន្តែបើសិនជាយើងបើសិនជាគេព្រមទទួលយកថាគេឲ្យយើងចង់ប្រើជាវប្បធម៌ផងយើងអាហ្នឹងយើងអាចហៅគេចឹងបានហៅបងហៅអីចឹងប៉ុន្តែតែឆ្គងចឹងបងតែយើងចេញទៅសាធារណៈយើងហៅចឹងគឺឆ្គងដែរណាអញ្ចឹងតែយើងមកកន្លែងគេយើងចាស់ថាជួស្ទឹងតាមបត់ណាយើងនៅកន្លែងគេយើងធ្វើអីតាមគេចឹងទៅប៉ុន្តែក៏យើងព្យាយាមឲ្យសមស្របទៅអ្វីដែល culture របស់យើងណាពីបលចាំមើលទៅពេលបានការងារធ្វើប្រាប់គេថាមិនសល់លុយទេមិនជឿទេខ្ញុំយល់លុយទេមិនជឿទេចំណុចហ្នឹងចង់និយាយថាពេលធ្វើការអត់សល់លុយមិនចេះមិននិយាយលេងហ្នឹងបងបាទអ្នកនៅអាមេរិកនេះឮតែធ្វើនិយាយតែអញ្ចឹងបាទធ្វើការមិនសល់លុយធ្វើការមិនសល់លុយដោយសារបងពុនបងអីឲ្យអស់ទៅអស់លើលីងអញ្ចឹងខ្ញុំឮតែអញ្ចឹងដែរសូម្បីតែអ្នកនៅបាទសូម្បីចេះអញ្ចឹងដែរបាទវាបញ្ហាហ្នឹងចង់និយាយថាលុយវាមានវាឃើញលុយមែនច្រើនមែនប៉ុន្តែដល់ពេលទូទាត់អីអស់លេងសល់ដែរតែវាមិនមែនចង់និយាយថាវាមិនមែនថាប្រាក់ខែដែលយើងបានមកប៉ុណ្ណឹងសល់ប៉ុណ្ណឹងទេគឺអត់អញ្ចឹងទេគាត់ថាគេកាត់ចូលពុនជួយអញ្ចឹងដល់ពេលយើងចូលអាត្រែតចូលនិវត្តអីចឹងទៅនឹងយើងបានbenefit មកវិញពេលយើងចាស់យើងអីចឹងណា Parker hello បង hello ហ្នឹងហើយអស់នៅចំណុចដែលយើងនិយាយ this one another thing that's interesting is when you meet someone in America usually you don't ask them like how much money that they make. You don't ask them like how old are they. You don't ask them like what religion they are, and you don't like ask them how much they weigh or what size clothes that they wear. Those are seen as like questions that are impolite. So in Cambodia they ask a lot of those questions a lot. វាទៅជាផ្ទុយគ្នាទៅវិញហើយបើកាលខ្ញុំធ្វើការនៅភ្នំពេញពេលទៅផ្ទះម្ដងហើយគ្រូសាយើងក៏អញ្ចឹងអត់សូវចេះលើកទឹកចិត្តទេនិយាយមួយម៉ាត់ថាបន្ទោសហ្មងទៅអត់សូវចេះលើកទឹកចិត្តកូនទេណាពេលខ្លះគ្នាខំប្រឹងរៀនឬមួយក៏ធ្វើខុសធ្វើអីអញ្ចឹងទៅលើកតែរឿងខុសអារឿងត្រូវអត់លើកជំរុញទឹកចិត្តគ្នាណាហើយអាមួយទៀតប្រៀបធៀបកូនខំធ្វើការចង់ងាប់អីចឹងទៅដល់ពេលដល់ផ្ទះគេប្រាក់ខែមកភ្លុះឲ្យធ្វើការអត់មានពេលសម្រាប់ប្រាក់ខែមកតិចអញ្ចឹងអត់ហៅគេអត់ហៅថាលើកទឹកចិត្តទេមនុស្សសំខាន់គឺបបិសោតធ្វើការគេយកបបិសោតជីវិតបាទយកបបិសោតជីវិតសិក្សាយល់ដឹងសិនចំណេះដឹងសិនបាទបើយើងមើលឃើញតែផ្លូវមួយតែលុយអញ្ចឹងមិនបាច់ទេអត់មានអីរីកចម្រើនទេបាទអញ្ចឹងហើយបានជានៅតាមភូមិមួយគ្រាន់តែកូនធំបន្តិចរុញឲ្យកាលខ្ញុំនៅតូចរុញឲ្យទៅថៃទៅអីធ្វើការដើម្បីបានលុយខ្ញុំអត់ទេដល់ពេលកូនធំទៀតទៅតែសំខាន់តែអត់ចេះគិតនេះតែអត់ចេះគិតគឺគ្រោះថ្នាក់វិញហើយអាហ្នឹងគឺត្រៀមទៅលុយឲ្យគាត់វិញទៅឧទាហរណ៍ថាគាត់ប្រើថ្នាំគាត់ដើរផ្លូវខុសអាហ្នឹងបន្ទុកទៅណាបន្ទុកទៅគ្រួសារវិញហើយតែបើសិនជាគាត់មានចំណេះដឹងខ្លួនឯងគាត់គ្រប់គ្រងលើខ្លួនឯងបានអាហ្នឹងចង់គាត់ទៅដល់ធ្លាដល់ណាក៏យើងទុកចិត្តគាត់ដែរយើងទុកចិត្តគាត់ថាគាត់ធ្វើរឿងត្រូវគាត់ចេះគិតគាត់ធ្វើរឿងអីមួយគាត់ទូគាត់ត្រូវដោយខ្លួនឯងប៉ុន្តែបើសិនជាចំណេះដឹងនៅតិចហ្នឹងហើយអាយុ16 17 15អីទៅធ្វើការរោងចក្រធ្វើអីយើងបង្ខំចេះចង់បានលុយអាហ្នឹងក៏អត់កើតដែរអញ្ចឹងតេតងទៅនឹងអាហ្នឹងទៅទៅ motivate ហ្នឹងការលើកទឹកចិត្តហ្នឹងនៅតាមភូមិជនបទអត់សូវមានទេអាហ្នឹងមិនដឹងថាធ្វើមិនកាយចេញទេអាហ្នឹងកាយចេញទេងាយទេវាថាវាស្នាមមកពីជំនាន់មុនមកអញ្ចឹងណាហើយមួយទៀតតេតងទៅនឹងនៅនេះគេអត់ស៊ូទេ
ប្រាក់ខែមកប្រមាណហើយប្រៀបធៀបគ្នាជាមួយអ្នកផ្សេងថាបានប្រាក់ខែតិចម៉េះអីចឹងអត់ទេក៏អត់មានចឹងទេហើយមួយទៀតសួរថាទំហំប្រមាណគីឡូប្រមាណកម្ពស់សម្បុរអីហ្នឹងចូលអាហ្នឹងគឺចូលអត់គ្រប់គេអត់គ្រប់ហើយអាចចូលទៅដល់ឈានទៅដល់រើសអើពុយសាសទៀតអាហ្នឹង down this way បាទដូរតិចបងប្អូនបាទវាមានអូខេចឹងផាត់មិនខ្ញុំនៅខាងនោះផាត់មិនកន្លែងរឹងឃើញអត់នោះរឹងនោះរឹងណែចឹងយើងចុះខាងក្រោមមកនិយាយមួយបងប្អូនdid this one yeah so Kakoda said that she didn't know when a person asked another person about their age or work or height that if they don't know each other if it's polite or not. So yeah, like we said, it's not considered polite to ask someone their age or to ask them how tall they are or work or stuff like that. អាយុលុយហ្នឹងហើយកម្ពស់ប្រមាណបាទអាយុប្រមាណសម្បុរអីចឹងណាបើសម្រាប់នៅខ្មែរយើងចូលចិត្តគេហៅ make fun ចូលចិត្តលេងសើចជាមួយគ្នាហើយកន្ទឿញញគេទេនេះអត់ចឹងទេអត់មានរបៀបនិយាយចឹងឬមួយក៏កម្ពស់ចូលហៅកន្ទឿនោះចូលកម្ពស់ហើយណាអត់បានទេណាចូលនិយាយលេងសើចហ្នឹងគឺអាហ្នឹងអត់បានវាចូលទៅជាគេហៅថា racism មើលរើអើងពុយសាសលើអត់បានទេហ្នឹងចំណុចហ្នឹងនៅកូរ៉េនៅកូរ៉េក៏អញ្ចឹងដែរការច្រើនណាស់ខ្ញុំសួរជនជាតិកូរ៉េកាត់លុយច្រើនអញ្ចឹងគេមិនពេញចិត្តទេហ្នឹងហើយគេពេលដែលគេកាត់លុយច្រើនអញ្ចឹងទៅគេរត់គេខ្លាចជាអ្នកមានអញ្ចឹងគេអាចរៀបចំប្រទេសគេឆាប់ជឿនលឿនអាហ្នឹងវិធីសាស្ត្រដែលថាការគេធ្វើអញ្ចឹងបើសិនជាមានប្រជាជនគេបើខ្ញុំគិតថានៅអាមេរិកនេះប្រជាជនដែលមកជុំវិញពិភពលោកនៅអាមេរិកបានហើយគេអត់ខ្លាចថាផ្ញើលុយទៅប្រទេសគេវិញអីចឹងបាត់ចំណូលបាត់អីទេដោយសារគេមានប្រព័ន្ធគ្រប់គ្រងខ្លួនគេត្រឹមត្រូវលុយគេមិនខ្លាចថាអូអាមេរិកខែមវៀតណាមនឹងធ្វើជោគជ័យនៅអាមេរិកហើយយកលុយទៅវិនិយោគយកលុយអីចេញទៅបានអត់ងាយទេគេមានខ្លួនគេគ្រប់គ្រងឲ្យបានទៅហើយអញ្ចឹងវាងាយស្រួលណាស់ក្នុងការគ្រប់គ្រងប្រជាជនគឺយើងក៏ទៅប្រទេសមានតែប្រទេសអាមេរិកមួយទេដែលមានប្រទេសច្រើនទៀតប៉ុន្តែមានតែប្រទេសអាមេរិកមួយទេដែលសម្បូរថាជនទទួលទាំងជនភៀសខ្លួនជនជាតិជុំវិញពិភពលោកយកមកទទួលមកបាទរស់នៅហើយអាចគ្រប់គ្រងពួកគេបានទាំងអស់គ្នាយកគេអាមេរិកអត់មានខ្លាចថាឲ្យពួកនេះមកនៅយូរតិចយកទឹកដីឯងអត់មានខ្លាចយ៉ាងទេ Oh yeah ហើយបើនៅយើងវិញយើងរងហើយយើងខ្លាចតែគេមកនៅប្រទេសយើងច្រើនយើងខ្លាចតែទីមួយគេអត់ខ្លាចណានេះអត់ខ្លាចមកតែខុសច្បាប់ចេញទៅវិញអ្នកឯងនៅតែមានច្បាប់ត្រឡប់ត្រឹមត្រូវចូលមកតាមណារបៀបណាគេសើចមើលដឹងទាំងអស់រួចទេហើយបើលាក់ខ្លួនក៏លាក់បានលាក់ខ្លួនអ្នកខ្លះមានដែរលាក់ខ្លួននៅតែមួយកន្លែងធ្វើការគេអញ្ចឹងលាក់ខ្លួនទៅដល់10-20ឆ្នាំតើកូនកើតនៅអាមេរិកទៅអាហ្នឹងកូនហ្នឹងជាតិអាមេរិកកូនអាយុ21ឆ្នាំ21ឆ្នាំអាចធានាម៉ែឪហ្នឹងឲ្យចូលជាតិណាCan you tell me about education system in US by compared to Cambodia? Oh my god. ខ្ញុំរៀននៅការកូដាបាទខ្ញុំរៀននៅកម្ពុជាដែរតាខ្ញុំចប់សាកលវិទ្យាល័យនៅភ្នំពេញសាកលវិទ្យាល័យអន្តរជាតិភ្នំពេញ PPU ហ្នឹងហើយវាពិបាកដោយសារតែមិនដឹងថាប្រៀបធៀបមិនព្រោះបើយើងមកទៅគេមានគេហៅថាគេប្រៀបធៀបសញ្ញាបត្រផងយើងមកនៅអាមេរិកនេះគេមានក្រុមហ៊ុនមួយទទួលយកគេប្រៀបធៀបគ្នាថា subject ណាខ្លះដែលអាចទទួលយកបានហើយដូចគ្នាអត់ដល់ពេលគេវិតម្លៃហើយបានអាចថាយើងអាចចូលរៀនឆ្នាំទី1បានឬមួយក៏អីចឹងទៅបើមិនចឹងទេយើងអាចនឹងប្រឡងម្ដងទៀតអានោះសម្រាប់ដូចខ្ញុំមកចឹងណាប៉ុន្តែបើសិនជា apply អាហារូបករណ៍មកពីខ្មែរចូលមករៀននៅសាកលវិទ្យាល័យដូចសុំទោសបាទតាក់តងនៅអាមេរិកហើយស្រាច់ហើយអាហ្នឹងគឺខ្ញុំអត់ដឹងទេចឹងអាចំណុចហ្នឹងតែបើនិយាយពីប្រព័ន្ធអប់រំវិញគឺយើងដូចយើងដឹងច្បាស់ហើយនៅនេះគឺវាគុណភាពហើយព្រោះតាំងពីតូចកម្មាមករៀនមកគឺអត់ចេះបើកមើល
ហើយបើខ្ញុំរៀនប្រឡងបើកមើលថ្ងៃហ្នឹង ជាឡាយស្អីៗហ្នឹងរហូតដល់សកលទៅបានជប់បើកមើលហ្នឹងនៅតែបើកមើលបងអីចឹងយើងមានអាត្រឡប់ហ្នឹងនៅនេះអត់មានទេចេះប៉ុណ្ណាគឺធ្វើប៉ុណ្ណឹងចំណេះដឹងគឺពិតអញ្ចឹងគុណភាពបើយើងនិយាយពីគុណភាពប្រព័ន្ធគុណភាពគឺចាញ់អាមេរិកហើយណាមួយក៏ដូចតែគ្នាដែរប្រទេសណាមួយក៏ដូចតែគ្នាដែរបើទៅបារាំងគេឲ្យរៀនសារដើមទៀត restart again right មកអង់គ្លេសរៀនម្ដងទៀតគេទូស្វងនេះទេគេហៅ evaluate ញ៉ាំបាត់អីចឹងទៅប្រៀបធៀបគ្នាមើលទៅបើសិនជាដូចគ្នាអាហ្នឹងគេឲ្យចូលលក្ខខណ្ឌនេះប៉ុន្តែបើឲ្យស្មើគ្នាគឺអត់ទេ Yeah, it depends if it's accredited. Like one of the things that I noticed in Cambodia is like the children don't always go to school every day. Sometimes they just stay home because they don't want to go. But in America, like you have to go to school every day or your parents has to call the school to let them know that you're not coming. And like you can't miss too many days of school. And like a lot of students also like they drop out of school, and that's not very common in America either. Usually you finish high school. Maybe a couple people drop out in high school, but like usually from like, you know, kindergarten to 12th grade, most people like have to go to school, can't just skip when they want. And you know, have to take exam without cheating and have to do all your work by yourself, be independent. You can't like sometimes work together for projects, but everything's about your individual grade and you have to pass all your subjects to move on. Yeah. អញ្ចឹងការកូដាស្រាប់ចាស់ការនិយាយមុនហ្នឹងខ្ញុំនិយាយភាសាឥឡូវគាត់និយាយភាសាទៀតហើយ Dem Mao អូឈ្មោះ Mao ទៅកូន Mao ដូចគ្នាសួស្ដីវិបុលនៅស្រុកខ្មែរខ្ញុំចៅខាងពេលណាខ្ញុំខាងហៅថា business administration ខាង general management brother តែគ្មានជ័យទេ brother តែធ្វើការពីឆ្នាំ2014រហូតដល់ឆ្នាំ2018 19 wow ធម្មជាតិលេងខាងតិចហ្នឹងហើយឥឡូវចូលមួយទៀត This is a question I have for you. In Cambodia, can you go to someone's house without telling them that you're coming? Yeah, you can. ចឹងនៅកម្ពុជាយើងអាចទៅផ្ទះមិត្តភ័ក្តិដោយមិនបាច់ចាំប្រាក់បានអត់មានទេមេទេទៅលេងប្រយ You just show up. How do you know if they're home? Yes, sometimes call, sometimes not, but I think like before no. Never call my friend. Just go. I want to go there. Go to the house. Go. So yeah, in America, you always have to call first. You have to see if they're home, if they're available, if they want to have company over. You can't just show up because sometimes maybe they're not home or they're, you know, busy with something else or they just, you know, don't want to have to entertain anyone. So ពេលខ្លះខ្ញុំទៅលេងតែមិត្តភ័ក្តិខ្ញុំទៅអង្គុយលេងបើវាពងរវល់ពងអីធ្វើការអញ្ចឹងទៅយើងដេកលេង What if you like go to like your aunt's house or something like that? Do you have to call? No. អត់មានត្រឡប់អញ្ចឹងអត់មានគិតថា call ទៅប្រាប់មុនផងអញ្ចឹងនៅអាមេរិកនេះគឺគេចង់ទៅលេងតែមិត្តភ័ក្តិឯណាមួយអញ្ចឹងទៅប្រាប់គេមុនណាទេប្រាប់ថាតនេអត់អីអត់អញ្ចឹងជួបគ្នាម៉ោងប៉ុន្មាននឹងគេប្រាប់បើប្រាប់ទេទៅដល់ភ្លាមសាប់តាគេហៅថា show up ណាទៅដល់ភ្លាមនេះឈរមុខផ្ទះគេភ្លាមគេអត់ដឹងអីផងអត់បានទេអាចគេខឹងតើបងប្រុសនឹងធ្វើការងារដំបូងអ្វីនៅ US អូបាទការងារដឹងការងារទេប្រាប់អើយបើសញ្ញាបត្រយើងបាទវាមិនស្មើនៅគេនេះផងហ្នឹងតរៀនសារដើមវិញបើយើងចង់បានការងារល្អហើយបើសិនជាយើងធ្វើការក៏មិនជាការងារគេហៅថាមិនជាលំដាប់ឯដែរមានលំដាប់អីចង់និយាយថាបើសិនជាប្រៀបធៀបទៅខ្មែរវិញណាយើងអត់និយាយការយើងអត់និយាយ salary ទេយើងនិយាយប្រៀបធៀបទៅខ្មែរយើងធ្លាប់ធ្វើការនៅក្នុង office មិនសិនតិចអីចឹងយើងមកនេះប្រហែលអត់ទេវាអាចធ្វើការរបៀបគេថា subordinate ណាថ្នាក់ជាន់ក្រោមគេហើយបាទថ្នាក់ជាន់ក្រោមហើយមិនដឹងកម្រិតណាទេហើយបើមិនចឹងទេទៅធ្វើការជាមួយខ្មែរទៅធ្វើការជាមួយខ្មែរអ្នកដូណាត់អ្នកអីចឹងទៅសុំគេទៅចូលធ្វើការគេចឹងទៅប៉ុន្តែយើងដូចខ្ញុំគឺអត់មានកម្រងថាចង់ធ្វើការជាមួយខ្មែរទេចង់សាកធ្វើការជាមួយអ្នកផ្សេងដែលបរទេសឡើយលោកយើងអាចធ្វើឲ្យភាសាអង់គ្លេសយើងអាចភាសាឡើងឯដែរបង Vibol do you like basketball No ខ្ញុំធ្លាប់លេងប៉ុន្តែខ្ញុំអត់សូវចូលចិត្តទេប្រដៅបើខ្ញុំចូលចិត្តបាល់ទាត់ soccer Yeah football ណា soccer ប៉ុន្តែអាមេរិកគេនិយាយ soccer បើយើងនិយាយ football វាច្រឡំជាមួយ American football អញ្ចឹងខ្ញុំចូលចិត្តបាល់ទាត់ប្រដៅអញ្ចឹងនេះមួយទៀតយើងចិត្តចប់ហ៎បាទ
ទៀនបត់យើងនេះបញ្ចប់ហើយ So in America we like to say time is money. So that means like if you are going to like a meeting for business or going to school, if you have a plan with somebody, like you have to be on time. You can't just show up whenever you feel like it or 30 minutes late or an hour late. Even if you go to the doctor, you have to be on time or they're going to reschedule you. And sometimes if you can't make it, then they still charge you the money. So we always think of like every moment is like important. Every second's important. You need to be on time to do what you do, what you have to do. So you can't just show up when you feel like it. Yeah. ខ្ញុំថាពេលវេលាគឺជាលុយអានឹងបងប្អូនដែរបាច់បញ្យល់ក៏បានដែរចង់ធ្វើដូណាត់ទេខ្ញុំដូចជាបើធ្វើដូណាត់មានធ្វើមួយខ្មែរអញ្ចឹងខ្ញុំដូចជាអត់ចង់ទេនៅទីក្រុងនេះមានខ្ញុំស្គាល់កន្លែងអ្នកធ្វើដូណាត់មិនដែរយើងទៅព្រឹកហ្នឹងតែញ៉ាំបានធ្វើ vlog ឥឡូវនេះគឺខ្ញុំលេងធ្វើ vlog នេះទៅជា live ញឹកជាង vlog វិញហើយបើខ្ញុំធ្វើ vlog ខ្ញុំទៅហាងដូណាត់ខ្មែរដែរតាព្រឹកហ្នឹងទៅទិញដូណាត់គាត់យកមកញ៉ាំប៉ុន្តែយើងឃើញថាគាត់បើកជាលក្ខណៈគ្រួសារអញ្ចឹងបើយើងចូលទៅធ្វើការជាមួយខ្មែរគ្នាឯងមិនដឹងថាធ្វើអញ្ចឹងយើងសាកល្បងធ្វើការមួយគេហៅថាពួកអាគាំងហ្នឹងអញ្ចឹងប្រហែលជាខ្ញុំជ្រើសរើសយកធ្វើការជាមួយអាគាំងហើយជំនឿអាមេរិកយើងហៅអាគាំងអញ្ចឹងអត់ព្រោះសោះ but I think in the US basketball popular than soccer ហ្នឹងហើយ Yeah. Basketball popular ជាង more popular. ល្បីជាងបាល់ទាត់ត្រូវ Basketball, baseball and American football. ហ្នឹងហើយ American football ហ្នឹងអាបាល់អោបណាហើយ basketball អាបាល់ហើយនឹង baseball អាវាយចេះហ្នឹងល្បីជាងបាល់ទាត់តែខ្ញុំមិនជឿទេមិនយូរមិនឆាប់ទេបាល់ទាត់នឹងល្បីជាងមិនយូរមិនឆាប់ទេបាល់ទាត់នឹងល្បីប្រហែលអាបាល់អោបនេះបាល់អោបនៅអាមេរិកល្បីជាងគេ number 1 Yeah, I'd say American so. football អញ្ចឹងវានឹងឡើងហើយព្រោះឥឡូវដោយសារតែអាមេរិកគេមានគោលដៅអាចនឹងទិញកីឡាករមកពីអឺរ៉ុបមកល្បីអញ្ចឹងណាសូម្បីតែ David Beckham ហ្នឹងក៏មានក្លឹបនៅ Florida នៅក្លឹប Inter Miami ហ្នឹងបង្កើតឲ្យហៅMatuidi ហៅ Equine មកលេងដែរតា Wayne Rooney ក៏ធ្លាប់មកលេងនៅលីកអាមេរិកដែរបាទ Zlatan Ibrahimovic ក៏ធ្លាប់មកលេងនៅ LA Galaxy បាទនៅ Los Angeles California ដែរអញ្ចឹងហៅតាពួកហ្នឹងមកឲ្យញឹកតិចទៅគឺល្បីហើយតពេញកំពង់អូខេតពេញកំពង់ maybe my tattoo your tattoo ដៃគាត់ tattoo នេះគឺលើកមិនតពេញកំពង់តពេញកំពង់ in English តពេញកំពង់ in English drop by drop fills the bucket drop by drop fills the bucket okay hello G1 hello G1 ហើយ hello brother អញ្ចឹងគេនិយាយគ្នានៅក្នុង comment live ខ្ញុំបាទ G1 ហ្នឹងបងតយ Vibol គូតែរកការងារណាដែលនិយាយភាសាអង់គ្លេសច្រើនហ្នឹងហើយចុះថាណាបើយើងធ្វើការងារមួយខ្មែរហើយយើងនិយាយខ្មែរអត់និយាយអង់គ្លេសទេសំទោសហើយអញ្ចឹងយើងបញ្ចប់បន្តិចទៀតគឺចប់ហើយបាទ1ម៉ោងលើនេះ live 1ម៉ោង 2 នាទីទៀត1ម៉ោង This one no that's fine this one បញ្ចប់មក this one អត់ចប់ហើយ just two all right សំទោសបងក្អកមួយសិន Okay so មកបងកអញ្ចឹង នៅអាមេរិកស្រីមានមិត្តភក្តិប្រុសធម្មតានឹងអត់ស្នេហាទេនឹងចូលចិត្តគ្នាមាន you know like have similar interests you know នឹងស្រីនឹងប្រុសមិត្តភក្តិក៏បានអត់អីទេអត់ស្នេហាអត់ស្រឡាញ់គ្នានឹងមិត្តភក្តិធម្មតានឹងដើរលេងស្រីដើរលេងជាមួយប្រុសក៏បាននឹងអត់អីទេ Does that make sense? Did that make sense? Yeah, make sense. Okay. ចឹងគាត់និយាយថានៅអាមេរិកនេះគឺស្រីមានមិត្តភក្តិប្រុសក៏អត់មានបញ្ហាដែរអត់មានអីទៅរើសអើងគ្នាអីហើយក៏អត់មានទៅស្រឡាញ់គ្នារាប់ថាស្រឡាញ់គ្នាឬមួយក៏ធ្វើអីខុសឆ្គងអត់ទេគឺមិត្តភក្តិគឺលេងដូចយើងប្រុសគ្នាឯងចឹងធម្មតាចឹងរកអានស្រឡាញ់គ្នាធម្មតា Yeah. And even like a lot of people like to hug in America. ចូលចិត្តអោបគ្នានៅអាមេរិកចូលចិត្តអោបគ្នានឹងស្រីអោបប្រុសក៏បាននឹងប្រុសអោបស្រីក៏បានអត់អីទេហ្នឹងហើយ
ចឹងអោបគ្នាហ្នឹងគឺជាវប្បធម៌ទេ And then the last thing we're going to talk about ទូស្គាល់នេះក៏អោបគ្នាបានដែរស្រីអោបស្រីប្រុសអោបជាមួយស្រីអញ្ចឹង And in America Oh sorry America the parents like to speak to their children like adults. What happened? So no Americ នឹងពុកម៉ែនិយាយជាមួយកូនវាចង់និយាយថាវានេះវាប្រតិឥឡូវយើងឈរនិយាយ okay first I want to say ឆ្នាំមុនយូនរៀបការនៅនោះនៅកន្លែងនេះរៀបការគ្នា ខ្ញុំប្រើកុំព្យូទ័របងប្អូនតែអញ្ចឹងកាមេរ៉ាច្បាស់ទេអញ្ចឹងបង្ហាញឥឡូវយើងនិយាយបន្តទៀតចប់ហើយនេះដូចជាអស់ You can say that ខ្មែរ អញ្ចឹងមិនថានៅអាមេរិកនេះគឺថាប្រជាជនឪពុកម្ដាយនៅអាមេរិកនេះគឺនិយាយទៅកូនដូចនិយាយទៅមិត្តភ័ក្តិនិយាយដូចនិយាយទៅមនុស្សពេញវ័យអញ្ចឹងណាអាកូនតូចៗហ្នឹងនិយាយគ្នាឆ្លើយឆ្លងគ្នាទៅវិញមកខ្ញុំសប្បាយដែរខ្មែរយើងអត់មានទ្រព្យនិយាយអញ្ចឹងទេចាស់គឺអត់និយាយរកក្មេងៗតែម្ដងហើយក្មេងៗក៏អត់និយាយចូលមកចាស់ដែរអត់និយាយគ្នាហ្មងដាច់ខាតនិយាយសួរតិចតួចហ្នឹងគឺដើរចេញហើយតែនៅនេះអត់ទេនិយាយជាមួយកូនក្មេងតូចៗហ្នឹងដូចនិយាយជាមួយមិត្តភ័ក្តិអញ្ចឹងដូចនិយាយមួយពួកម៉ាក់អញ្ចឹងសួរគ្នាធ្វើការអីគេប្រាប់ពីបបសោកការងារខ្ញុំចេះហើយតែប៉ុន្តែគ្នាតូចខ្ញុំឆ្ងល់ហើយចាស់ការនិយាយជាមួយប្អូនគាត់គេហៅថាប្អូនចំនួនមួយ Piper តូចហ្នឹងអីថានិយាយគ្នាអីប្រាប់ពីការងារប្រាប់ពីអីនៅនេះមិនហើយសុបាយអីចិត្តអីនិយាយធ្វើដូច Piper ហ្នឹងធំអញ្ចឹងខ្ញុំគិតថា Piper តូចហ្នឹងនិយាយធ្វើដូច Piper ហ្នឹងធំហ្នឹងតែពិតអាវប្បធម៌គេនេះគឺគេនិយាយអញ្ចឹងវប្បធម៌គេហ្នឹងគឺចម្លែកវាណាឥឡូវយើងអស់ហើយតែដល់ក្នុងវប្បធម៌ហ្នឹង1ម៉ោងបាត់ទៅហើយចង់សួរមួយថ្ងៃអ្វីដែរនៅក្នុងលើហ្នឹងចង់សួរមួយថ្ងៃធ្វើអ្វីដែរនៅហ្នឹងចង់និយាយចឹងហ្នឹងខ្ញុំរៀនភាសាពេលព្រឹកពេលថ្ងៃខ្ញុំតនេខ្ញុំរៀនខ្លួនឯងបន្តទៀតហើយពេលខ្លះក៏ខ្ញុំលេងហ្គេមដែរខ្ញុំលេង PS4 ខ្ញុំលេង God of War ខ្ញុំលេង GTA 5ខ្ញុំលេង PES Football ខ្ញុំអ្នកលេងហ្គេមដែរតាបាទពេលខ្លះក៏ខ្ញុំលេង Mobile Legend ដែរដើម្បីដឹងថាអ្នកនៅអាមេរិកនេះអ្នកណាខ្លះលេង Mobile Legend ខ្មែរយើងលេង Mobile Legend ច្រើននៅអាមេរិកអូខេអញ្ចឹងបងប្អូនក៏អរគុណច្រើនបងប្អូនដែលបានចូលទស្សនាឥឡូវយើងចប់ live ត្រឹមប៉ុណ្្នឹងហើយក៏យើងអបប្រធានបទទាក់ទងទៅនឹង Can Culture ដែរអញ្ចឹងអរគុណច្រើនបងប្អូនដែលបានចូលទស្សនាបាទហើយជួបគ្នាវីដេអូក្រោយទៀតអូខេបាយបាយ